ជម្រាបសួរបងប្អូនបងប្អូនតាមគ្នាវីដេអូមុនខ្ញុំងាយពាក់ព័ន្ធជាមួយនឹងជំនឿមួយចំនួនដែលវាមិនសមហេតុមិនសមផលហើយក៏មានបងប្អូនខ្លះគាត់ចូលទៅខមមិនឬក៏ឆាតមកអញ្ចឹងក៏ថាខ្ញុំនឹងនិយាយនឹងមើលងាយទៅដល់ចាស់ចាស់តែតាមពិតអ្នកខ្លះក៏បានស្ដាប់វីដេអូខ្ញុំមកជាប់ចង់ជាប់ដើមទេបងប្អូនខ្ញុំនិយាយបញ្ជាក់ហើយបញ្ជាក់ទៀតថាមិន មនុស្សចាស់ទាំងអស់ទៅតែអញ្ចឹងទេមួយចំនួនមនុស្សចាស់មួយចំនួនដែលគាត់ផ្ដាល់ជាគំនិតដល់ជាយោបល់បែបហ្នឹងមនុស្សចាស់ខ្លះគាត់អាចថាគាត់មានចំណេះដឹងតទៅទុយហើយគាត់លើកគេថាទៅគាត់ថាតាមដែរអញ្ចឹងទៅអញ្ចឹងហ្នឹងវាពិបាកប៉ុន្តែខ្ញុំនិយាយមិនបាននៃសម្ដៅទៅលើមនុស្សចាស់ទាំងអស់ហ្នឹងទេពូយើងមិនដឹងថានិយាយទាំងអស់បានពូចាស់ចាស់ដែលយើងអាចរៀនសូត្របានមនុស្សចាស់ដែលយើងសិក្សារៀនសូត្រពីពូគាត់វាមានច្រើនច្រើនមែនទែនណាបងប្អូន ឥឡូវមកដល់សព្វថ្ងៃក៏អញ្ចឹងដែរអញ្ចឹងហើយបានធ្វើឲ្យជំនឿរបស់យើងឥឡូវមិនល្ងងខ្លៅទាំងអស់ដែរយើងនៅតែមានអ្នកដែលមានចងើងប់ងល់មួយចំនួនប៉ុន្តែក្រៅតែពីហ្នឹងគេសិតតអ្នកដែលគេមានចំណេះចេះដឹងហើយដល់ពេលខ្ញុំនិយាយពីរឿងជំនឿដែលវាខុសប្រជាប្រតិការពិតហើយយកមកអនុវត្តយកមកធ្វើមិនកើតហើយបងប្អូនទៅជឿទៅស្អីបើមិននិយាយរឿងហ្នឹងវាមិនសមហេតុមិនសមផលបងប្អូនខ្ញុំលើកជារឿងមួយចំនួនដែរឲ្យបងប្អូនស្ដាប់ដែរ ជំនឿខ្លះវាអត់មានហេតុមិនមានផលទេឧទាហរណ៍ថាដោយពោចពស់ក្រាយឬពស់ថ្នាំងអីបើចាស់ចាស់ថាខ្លះថាថ្ងៃកុំវាយពស់នឹងកុំវាយតែឃើញវាឲ្យវាយចំកាឡាក្រក្រចំកាឡាមានមានប៉ុន្តែចិត្តស្ដែងមិនអញ្ចឹងណាបងប្អូនឲ្យចូលអ្នកខ្លះដែលគាត់ក្រីក្រឲ្យឡូវមិនតើវាយពស់ក្រាយនឹងទៅវាយលើកនឹងមិនតាន់មានវាយមួយទៀតវាយលើកនឹងមិនតាន់មានទៅវាយមួយទៀតវាយយ៉ាងណាណីមើលវាយឲ្យងាប់100 200មិនដဲថាមិនចំកាឡាមានសោះហ៎ ហើយមានដល់ថ្នាក់បងប្អូនខ្លះទៀតឃើញពុះក្រាយនៅក្នុងក្រោមផ្ទះអត់ហ៊ានវាយទេពុះក្រាយចំក ලා ក្រយុបឡើងពុះក្រាយឡើងទៅខំកូនស្លាប់បាត់អញ្ចឹងឃើញអត់បងប្អូនជំងឺខ្លះវាអត់មាននាំហេតុនាំផលលេឲ្យទេហើយវាក៏អត់មាននាំទៅโรคការរីកចំរើនទេជំងឺខ្លះបងប្អូនមិនគួរជឿសោះហ្មងឧទាហរណ៍មួយទៀតបងប្អូនខ្លះគាត់និយាយថា អូនឯងនិយាយអញ្ចឹងក្មួយឯងនិយាយអញ្ចឹងចាស់ប៉ះពលដល់ឪក្មួយឯងហ្នឹងគាត់និយាយអញ្ចឹងនិយាយឲ្យរៀងធ្ងន់ណាពាក្យធ្ងន់ណាតាមពិតតើបាត់បាខ្ញុំគាត់របមិនជាមនុស្សអញ្ចឹងទេមនុស្សដែលគាត់គាត់មិនទៅជឿអារឿងអិតប្រយោជន៍អញ្ចឹងទេបងប្អូនឧទាហរណ៍មួយទៀតឲ្យបងប្អូនស្ដាប់ដែរបារបស់ខ្ញុំកាលទៅក្មេងក៏ដូចគ្នាពេលដែលគាត់នៅក្មេងអញ្ចឹងចាស់ចាស់ក្នុងភូមិឃើញគាត់ទៅดำឫសៃបងប្អូនดำដើមឫសៃ គេថាလေឯងកំពតដាម៉ាសៃដាម៉ាសៃនឹងគេស្រាប់តែមនុស្សចាស់ទេដាំក្មេងៗទៅដាំម៉ាសៃមិនកើតទេតាអាសៃនឹងធំលមុំផ្សេងខ្មោចម្ចាស់ដែលដាំម៉ាសៃនឹងងាប់ហើយបងប្អូនគិតមើលជំនឿអញ្ចឹងហ៎យួរមកផ្សារព្រោះបដិសនៅក្នុងភ្នត់គណិតរបស់ខ្មែរសំហេតសំផលហេះដល់លើពេលប៉ាខ្ញុំគាត់ក៏អត់ជឿគាត់អត់ជឿគាត់ដាំដាំមកលហូបមកដល់លើប៉ាខ្ញុំមានតាំងតើណាដាំ20 30ឆ្នាំហើយមានតាំងតើណា ហើយទាំងដែលចាស់ចាស់ដែលគាត់ជឿយើងតោអស់ហើយហើយមានមានប្រយោជន៍បងប្អូនអាស័យយើងត្រូវដាំដុះបានជាប្រយោជន៍ត្រូវបានប្រើប្រាស់ប្រើការហើយដល់ពេលអត់ហើយដាំហើយចាំចាស់ចាំដាំចាស់ដាំបានប្រហែលឆ្នាំ9ចំនួនមួយចំនួនទៀតរទេះឲ្យដូចសុំបែរដើមចេញដើមចេញគុំមិនអោយដាំដែរអូតដើមចេញ ធំលមោមធ្វើបាយសៃនឹងយើងជួបបញ្ហាហើយហើយទៅចិនចិនហើយជំនឿអញ្ចឹងតើយើងគូជឿហើយតើបើយើងរវល់តែជឿតែរឿងអញ្ចឹងតែវាមានប្រយោជន៍អីបងបូនហើយជឿទៅអានឹងជំនឿខ្លះបុគ្គលខ្លះខ្ជិលខ្ជិលប៉ុន្តែដល់ទៅពេលឃើញគេធ្វើខ្លាច់គេនឹងវាលើខ្លាច់គេនឹងវាមានបានជាងនិយាយថាយកអាពាក្យទាំងនោះនឹង YouTube បន្លាយយោទៅប្រអកដំណើរមិនអោយធ្វើមិនអោយអីចឹងទៅ ទៅចិញ្ចឹងបងប្អូនມັນចាស់ចាស់ទាំងអស់តែល្អទេណាបងប្អូនມັນសម្ដៅទាំងអស់ទេបជាម្ដងទេបងប្អូនខ្ញុំនិយាយឲ្យនិយាយទៀតថាມັນចាស់ចាស់ទាំងអស់បើមិនឲ្យចំនួនមិនឲ្យចំនួនគាត់មិនល្អទេមិនឲ្យចំនួនគាត់អត់ចង់ឲ្យយើងលើគាត់ទេហើយត្រឹស្ដីរបស់គាត់មួយគឺគាត់និយាយថាហាយឃើញពលឺថ្ងៃក្រោយអញនិយាយចឹងទៅនេះជាត្រឹស្ដីរបស់គាត់ມັນប្រកាសថាឃើញពលឺថ្ងៃក្រោយ ចេះដឹងតិចទៀតជាងឯណាហើយមួយទៀតយើងក៏មិនទៅវាចបហាទាំងអស់ដែរមនុស្សចាស់ហើយខ្ញុំងាយពាក់ព័ន្ធជាមួយនឹងការអបរំរបស់គាត់កម្រិតនៃការអបរំត្បិតងាយនឹងបើបងប្អូនខ្លះគាត់យល់បងប្អូនខ្លះគាត់មិនយល់គាត់មិនទទួលស្គាល់គាត់បដិសេធហើយនឹងក៏មិនដឹងថាធ្វើម៉េចប៉ុន្តែមួយទៀតបងប្អូនកម្រិតនៃការអបរំគេបែងចែកជា2ការអបរំនៅសាលានឹងការអបរំក្រៅប្រព័ន្ធការអបរំក្រៅសាលា នៅសាលានិងក្រៅសាលាអញ្ចឹងមិនប្រកាសថាគាត់អត់បានទៅរៀនអត់បានទៅអីផងហើយយើងថាគាត់ល្ងងោអត់ទេប្រពុមនុស្សខ្លះគាត់មានចំណេះមានវិជ្ជានឹងពីការសិក្សាស្វ័យញល់ពីជីវភាពជាក់ស្ដែងជីវិតប្រចាំថ្ងៃរបស់គាត់អញ្ចឹងគាត់មានចំណេះទោះបីគាត់មិនបានទៅសាលាក៏គាត់មានចំណេះមានអឺចំណេះដឹងខ្ពង់ខ្ពស់ដែរមនុស្សខ្លះទៀតត្បិតតែទៅបានទៅសាលាមិនទេប៉ុន្តែអត់មានចំណេះក៏មានដែរ ចឹងខ្ញុំសម្ដៅទៅលើអ្នកដែលគាត់អវិជ្ជាហ្នឹងមិនសម្ដៅទៅលើឲ្យតែគាត់មិនបានទស្សនាសិទ្ធិតែគាត់អត់មានចំណេះដឹងអត់មានកម្រិតបវធាទេខ្ញុំក៏ធ្វើវីដេអូនិយាយបែបនឹងជ្រើនដែរឲ្យប៉ុន្តែបងប្អូនខ្លះគាត់ទើបតែមកឃើញវីដេអូខ្ញុំមួយនឹងចឹងទៅគាត់ក៏ចិតតែនិយាយចឹងទៅតែបើបងប្អូនដែលគាត់ចាសាតាមដានតាមមើលអ្នកដែលគាត់ស្គាល់ Facebook Page ឬក៏ YouTube Channel ខ្ញុំយូរហើយគាត់យល់ពីអ្វីដែលខ្ញុំនិយាយ ជិះហើយបានក្នុងចំណោមអ្នកដែលចូលខមមិននឹងឧទាហរណ៍ថា30 40អ្នកមានតែម្នាក់ទេដែលភ្លាវចេញមកអ៊ីចឹងទៅអញ្ចឹងអឺប៉ុន្តែយ៉ាងណាក៏ខ្ញុំមិនបន្ទោសគាត់ដែរព្រោះពីច្រើនទៅពេលដែលគាត់ចេញមកអញ្ចឹងគាត់ទៅសើបានស្វែងយល់អីយ៉ាបានច្រើនដែរហើយបងប្អូនដូចខ្ញុំបញ្ជាក់សារចុះសារឡើងអញ្ចឹងជំនឿខ្លះបើវាមិនសមហេតុមិនសមផលទេគុំជឿអីដូចពេលដែលប៉ាខ្ញុំគាត់ទៅទិញមេកោតំបងមេកោតំបងគាត់ទៅទិញមកបងប្អូន អ្នកខ្លះខ្លួនឯងមួយជីវិតរកគោមួយម្បានចំគាត់មកដល់គាត់មកមើលលមើលអូឃើញស្នែងអញ្ចេះស្នែងអញ្ចោះដาดពอมភ្លើងដาดអីអញ្ចេះអញ្ចោះនិយាយពីថាអូដឹងស្អីស្អីឧទាហរណ៍ដូចពេលខ្លះទៀតដូចពេលយើងទិញម៉ូតូថ្មីអីមកទិញម៉ូតូថ្មីយើងខំមើលយើងខំអីរើសហើយមកដល់គ្រាន់តែទិញម៉ូតូយូរមកដល់ផ្ទះចាប់ដើមមកម៉ូតូនេះលេខអត់ល្អទេលេខនេះលេខទៀបលេខអីឯណា អីយ៉ូយោជុលងៃល្អទេម៉ោងយោជុលក៏មិនល្អដែរហើយបើគាត់យោជុលម៉ោងល្អហ្នឹងឃើញគាត់មានសិស្សគេខ្លះហ្នឹងយោជុលងៃល្អហ្នឹងក៏មានម៉ូតូមួយថ្មីជីនៅឬក៏ដូចពេលដែលខ្ញុំទៅទីញឡានអ៊ីចឹងពេលខ្លះខ្ញុំទៅទីញឡានមកអ៊ីចឹងអត់ចង់ឲ្យអ្នកគេដឹងដោយសារអ៊ីចឹងឯងដឹងឲ្យមកមើលមកពិនិត្យមកមើលលេខមើលអីអាឡានរបស់យើងទីញមករាប់មើលអីចាំបាច់ទៅគាត់មកមើលធ្វើអីហើយគាត់មកមើលហ្នឹងបានប្រយោជន៍ឯងខ្លះរੋទកង់ ប <laughs> <la> <laughs> ើយើងនិយាយឲក្រត់ស្តាប់វាខ្លះរសឱកងកញ្ចាស់មួយម្បាននេះអីមកផ្ដាល់ជាយបលយើងចេះផ្ដាល់ជាបលយើងចោះខុសរះសៃដាក់រះសៃចេះចោះគាត់នឹងមិនដាក់រះសៃនឹងមិនខ្មិចហើយគាត់មានបាននៅដល់ពេលយើងសួរផ្ចាញ់ផ្ចាលទៅគាត់ថាអើយចឹងឯងតាគ្រូខ្មែរប៉កែហើយគម្ររមានច្រើនតាក្រីក្រនឹងឯងណាហើយបើថាឲ្យតាខ្លាំងខាងនឹងហើយក្រនៅហិមលាហាមអញ្ចឹងបងប្អូនទៅចង់ខ្លាំងទៅឯង ធម្មតាធម្មតាដូចគេទៅមិនបាច់ចាំទៅខ្លាំងទៅស្អីបើខ្លាំងហើយគ្មានប្រយោជន៍ជួយខ្លួនឯងមិនបានផងហ្នឹងហើយទៅខ្លាំងរួចអីអញ្ចឹងអានឹងវាអឺពេលខ្លះយើងវាអាចថាសំដីពេលដែលយើងនិយាយទៅវាអាចថាប៉ះពាល់ដល់គាត់មួយចំនួនហ្នឹងឯងប៉ុន្តែបងប្អូនត្រូវស្វែងយល់ផងជំនឿខ្លះជឿហើយគ្មានប្រយោជន៍គុំជឿយើងយើងគិតមើលអញ្ចឹងជឿហើយផ្ដាល់ឲ្យនៅក្នុង ជីវភាពរបស់យើងប្រសើរល្អជាតានឹងចាំជឿដូចរឿងច្រើនបងប្អូនរឿងជំនឿដែលមិនសមហេតុសមផលមានច្រើនមែនតាញោមក៏មិនចង់លើកឡើងច្រើនដែរព្រោះវាប៉ះពាល់ទៅដល់ជំនឿបងប្អូនមួយចំនួនហើយបងប្អូនមួយចំនួនដែលគាត់ជឿទៅលើរឿងខុសៗអញ្ចឹងពេលដែលយើងនិយាយទៅគាត់ថាហេជឿអីជឿស្រាច់តាអញទៅគាត់និយាយកុំចេះដឹងរឿងគេគេជឿអីជឿទៅហើយចូលបងប្អូន ក្ដឺមើលថាខ្ញុំមិនជឿហើយមិនបងប្អូនមកចេះដឹងរឿងខ្ញុំមិនជឿបើបងប្អូនមិនអោយខ្ញុំចេះដឹងរឿងបងប្អូនជឿហ្នឹងហើយចុះមិនបងប្អូនមកចេះដឹងអារឿងខ្ញុំមិនជឿអានឹងសួរឲ្យអស់អញ្ចឹងវីដេអូនេះគឺប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ